អ្នកខ្លួមមឺហៅការលេចឡើងនៅបាត់អូក្រិតចាប់ជំរិតមានជនរងគ្រោះជាង5000នាក់នៅលើទឹកដីកម្ពុជាគឺជាសញ្ញាប្រជាជាតិទុបស្កាត់បាត់អូក្រិតតាមប្រព័ន្ធបច្ចេកវិទ្យារបស់រដ្ឋាភិបាលថ្មីដែលការនេះបានគំរាមកំហែងដល់សន្តិសុខជាតិបើមិនសម앗បណ្ដាញប្រតិយក្លាគ្នានៃអំពើពុករលួយនោះការលើកឡើងនេះក្រោយពីសារព័ត៌មានអន្តរជាតិរបស់ឥណ្ឌាមួយឈ្មោះថា The India Express បានចុះផ្សាយថាជនជាតិឥណ្ឌាជាង5000នាក់ ត <tra> ្រូវបានគេបង្ខាំងទុកនិងបង្ខំឲ្យប្រព្រឹត្តអំពើឆោបោកតាមប្រព័ន្ធអនឡាញនៅកម្ពុជាអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមើលឃើញថាអង្គឆោបោកក្នុងយុគសម័យបច្ចុប្បន្ននេះកើតមានច្រើនឆ្នាំទៅហើយនៅកម្ពុជាតែថារដ្ឋាភិបាលហាក់មានភាពមិនច្បាស់លាស់ក្នុងការទប់ស្កាត់បញ្ហានេះផ្នែកមួយនៃការបរាជ័យនេះ លោកថាដោយសារវបត្តិធរចរាចររបស់រដ្ឋាភិបាលបកកណ្ដំណាចចំពោះរបាយការណ៍នានារបស់សហគមន៍ជាតិនិងអន្តរជាតិពីការដឹកនាំបៃបកពុនិយមបញ្ហាអំពើពុករលួយនិងគ្មាននីតិរដ្ឋរឿងមួយជាដើមលោកព្រមៀនថា បាទបញ្ហានេះនៅតែកើតមានมันអាចអន្តងចិត្តភឿទេសចរនិងអ្នកវិនិច្ឆ័យបរទេសមករុកស៊ីនៅកម្ពុជាបានទេផ្ទុយទៅវិញលោកថាគឺជាការបោកផ្លៅឲ្យពួកអូក្រឹតជនយកកម្ពុជាជាទីជ្រកកោនដើម្បីប្រព្រឹត្តអំពើឆោតបោកកាន់តែច្រើនថែមទៀតនិយាយដល់នេះថានៅពេលដែលមានប្របាយការណ៍មិនល្អម្ដងម្ដងវាទៅប៉ះពាល់ដល់ការធ្វើវិនិច្ឆ័យជនផ្សេងផ្សេងពីខាងក្រៅពិសេសតំណាងជាមួយអន្តរជាតិណានៅក្នុងការរុស៊ីនៅក្នុងការបង្កើនសេដ្ឋកិច្ចតាមរយៈវា តីកាគំនិតដំណងអន្តរជាតិនេះវានឹងធ្វើឲ្យប្រទេសកម្ពុជាយើងនឹងមានការលំបាកនៅក្នុងការគៀងគរគេដើម្បីឲ្យគេចូលមករោទ៍ពីនៅស្រុកយើងកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2022សហរដ្ឋអាមេរិកតាមរយៈក្រសួងការបរទេសរបស់ខ្លួនក៏បានដាក់កម្ពុជាក្នុងបញ្ជីខ្មៅដោយសំអាងថាការជួញដូរជនបរទេសមកក្នុងប្រទេសកម្ពុជាកំពុងមានការកើនឡើងដោយជារំលោភបំពានផ្សេងទៀតពាក់ព័ន្ធទៅនឹងវិស័យការងារពលករចំណាក់ស្រុក ហើយ ਮੰ 트្រីមួយចំនួនបានរួមគណិតក្នុងប្រតិបត្តិការឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតជាដើមអ្នកប្រឹក្សាយ្បល់ផ្នែកអភិវឌ្ឍផ្នែកគណិតនៃការស្រាវជ្រាវលោកសេជសុជាតយល់ថា ការលេចចេញជាថ្មីនៅឯអង្គើឆោបោកមនុស្សជាង5000នាក់នៅលើទឹកដីកម្ពុជានេះគឺបានយាយីដល់សន្តិសុខជាតិហើយថាបញ្ហានេះត្រូវបានអន្តរជាតិមើលមកកម្ពុជាក្នុងភាពខ្មៅងងឹតថែមទៀតលោកជំរំរដ្ឋាភិបាលបង្កើនធនធានមនុស្សក្នុងវិស័យបច្ចេកវិទ្យាដើម្បីដោះស្រាយអង្គើឆោបោកតាមប្រព័ន្ធអនឡាញនេះឲ្យបានទាន់ពេលវេលាហើយបោះសំអាតអង្គើពុករលួយដែលលោកថាគឺជាឋានសួគ៌របស់ជនឆោបោក ជាពិសេសគឺទប់ស្កាត់ជនអន្តោប្រវេសន៍ដែលមានប្រភពមកពីប្រទេសដែលត្រូវបានអន្តរជាតិគេដាក់ជាសញ្ញាសួរឬក៏ត្រូវបានគេកំណត់សម꿘ថាជាក្រុមអ ுக ្រិតជនដោយធ្វើការសហការជាមួយនឹងដៃគូអន្តរជាតិដើម្បីលុបបំបាត់ហើយជាពិសេសមួយទៀតបញ្ហានេះវាអាចកើតចេញពីអង្គភាពពកលួយនៅក្នុងប្រទេសកម្ពុជាហើយអង្គភាពពកលួយនេះវាគឺជាជម្រកដល់សកសានរបស់ក្រុមអ ுக ្រិតជនពីព្រោះគេមិនខ្លាចនឹង ក្នុងការផ្ដល់ផលប្រយោជន៍បន្តិចបន្តួចរបស់គេទេ VOD ມັນអាចជួយការឆ្លើយតបពីអនុប្រធានអាចិនត្រៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៃกระทรวงហាផ្ទៃលោកស្រីជូប៊ុនអេងបានណឡាយទេនៅថ្ងៃទី2ខែមេសានេះដោយទូរិស័ព្ទចូលជាច្រើនដងមិនមានអ្នកទទួលសារព័ត៌មាន The Indian Express កាលពីថ្ងៃទី31ខែមីនាបានចុះផ្សាយថាមានជនជាតិឥណ្ឌាជាង5000នាក់ត្រូវបានគេខំឃុំខ្លួនទុកនិងបង្ខំឲ្យឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជា ប្រភពនោះបញ្តតថាពួកគេត្រូវបានដកលិខិតឆ្លងដែននិងដាក់ឲ្យនៅឯកោព្រមទាំងមានការប្រើហិង្សាទៅលើរាងកាយការឆក់ដោយចរន្តអគ្គិសនីជាដើមគេសង្កេតឃើញថាក្រោយលោកហ៊ុនសែនផ្ទៃអំណាចទៅឲ្យលោកហ៊ុនម៉ាណែតដឹកនាំប្រទេសបន្តនោះលំហូរចូលនៃគ្រឿងញៀនបាត់អគ្រត់ឆោបបោកតាមអនឡាញការជួញដូរមនុស្សអំពីពុករលួយជាដើមនោះនៅតែជាវិញ្ញាសាដែលរដ្ឋាភិបាលថ្មីមិនទាន់អាចដោះស្រាយបាន។ piece lain ក្នុងខែមករាឆ្នាំ2024គ្រឿងញៀន73តោនត្រូវសមាគមតេជបង្ក្រាបបានក្នុងរយៈពេលមិនដល់1សប្តាហ៍ដែលកើតមានក្នុង2ទីតាំងផ្សេងគ្នារួមមានខេត្តព្រះសីហនុនិងខេត្តព្រះវិហារអង្គការតម្លាភាពអន្តរជាតិធ្លាប់ចេញសាយរបាយការណ៍មួយកាលពីថ្ងៃទី30ខែមករាឆ្នាំ2024រកឃើញថា អំពើពុកឬលួយនៅកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមានអំពើពុកឬលួយខ្ពស់ជាប់គ្នា7ឆ្នាំបើធៀបទៅនឹងប្រទេស180ដែលអង្គការនេះបានសិក្សាប្រភពដដេះបានបន្តថាប្រទេសដែលមិនអាចឬខ្លួនរួចពីអំពើពុកឬលួយបញ្ហាចំបងមួយគឺដោយសារតែឥទ្ធិពលនយោបាយជ្រៀតជ្រែកប្រព័ន្ធយុត្តិធម៌ដែលបង្កការឈឺចាប់ដល់ប្រជាប្រិយប្រដ្ឋជាម្ចាស់ប្រទេសក៏ព្រោះតែប្រព័ន្ធយុត្តិធម៌មិនអាចដាក់ទោសកំហុសរដ្ឋភិបាលបានខ្ញុំបាទសែនសច្ចៈ VOD